សួស្តីអំពលអ្នកនាងបាទស្វាគមន៍មកកាន់ Channel ធីមបកាខេអេត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទអញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញជូនអំពលអ្នកនាងទៅតូនជាមួយនឹងខ្សែភាពយន្តថ្មីថ្មីបាទចង់និយាយរាល់ថ្ងៃតែម្ដងបាទសម្រាប់អំពលអ្នកនាងដែលចូលចិត្តតាមទស្សនានៅខ្សែភាពយន្តបាទបាទភាគថ្មីថ្មីបាទគឺមានខ្សែភាពយន្តបាទជាច្រើនមែនតើបាទដូចជាខ្មែរថៃបាទChinese បាទកូរ៉េនិងឥណ្ឌាបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលតាមដានទស្សនានៅខ្សែភាពយន្តនៅលើ website ខ្មែរកំសាន្តបាទ donate បាទអញ្ចឹងបងប្អូនអ្នកគ្នាអាចចូលមកទស្សនាបានគឺមានខ្សែភាពយន្តបច្ចេកថ្មីថ្មីបាទជារៀងរាល់ថ្ងៃតែម្ដងគឺរឿងថ្មីថ្មីទាំងអស់តែម្ដងបាទអញ្ចឹងបងប្អូនអាចចូលមកបាទនៅលើ website បាទខ្មែរកំសាន្តមកបងប្អូនចូលកន្លែងប្រអប់ search ទៅបាទវាពាក្យថាខ្មែរកំសាន្តបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញបាទចឹងបងប្អូនគ្រាន់តែចុចពាក្យថាខ្មែរកំសាន្តមកយើងចុចចឹងមកបាទបន្តមកទៀតបងប្អូនចូលមកដល់នៅទម្រង់លើ website បាទនៅខាងលើនេះតែម្ដងបាទគឺថា www.khmerkamsan.net បាទកាត់បាក់ខ្មែរកំសាន្តបាទយើងចុចចឹងមកបាទបន្តមកទៀតបងប្អូននឹងចូលទៅដល់ទម្រង់លើ website តែម្ដងបាទគឺរឿងថ្មីថ្មីទាំងអស់តែម្ដងបងប្អូនមកគឺនៅខាងលើនេះតែម្ដងគឺមាន playlist ប្រែងងាយស្រួលបងប្អូនអ្នកគ្នាបាទចូលមកទស្សនាតែម្ដងបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលមកថ្មីអត់តមកចុច subscribe នៅ channel team dot kk អីបងប្អូនចុច subscribe មួយទៅបាទដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូបាទថ្មីថ្មីបើជារៀងរាល់ថ្ងៃតទៅជាមួយចំណេះដឹងនិងការកសាន្តផងដែរបាទពី team dot kk បាទអញ្ចឹងបងប្អូនឃើញគឺមានខ្សែភាពយន្តថ្មីថ្មីជាច្រើនមែនទែនដែលបងប្អូនអាចចូលមកទស្សនាបានហើយនៅលើទូរស័ព្ទដៃគឺងាយស្រួលបាទទស្សនាហើយរូបភាព HD តែម្ដងមកសម្លេងច្បាស់បាទអញ្ចឹងបងប្អូនចង់ទស្សនានៅរឿងមួយណាបងប្អូនអាចចុចនៅលើពាក្យនៅខាងនេះបានបាទយើងអាចចុចចឹងទៅបាទចុចនៅពាក្យហ្នឹងមកគឺវាចេញខ្សែភាពយន្តបាទទាំងអស់តែម្ដងបាទសម្រាប់បងប្អូនអ្នកគ្នាបាទអញ្ចឹងគឺបើថាយើងចុចនៅភាពយន្តថៃគឺចេញថៃទាំងអស់តែម្ដងបាទអញ្ចឹងគឺមាន playlist ងាយស្រួលហើយបងប្អូនចង់ចុចមើលនៅភាពយន្តបាទថ្មីចាស់ហើយបន្តបន្តទៀតបងប្អូនអាចចុចលេខ1លេខ2លេខ3ចឹងទៅបាទហ្នឹងហើយគឺមានទាំងអស់តែម្ដងគឺថ្មីថ្មីបាទហើយបកប្រែជាភាសាខ្មែរបាទអូខេអញ្ចឹងគឺរឿង style ល្អមកទាំងអស់តែម្ដងបាទអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកនឹងពេញចិត្តវីដេអូមួយនេះបាទអូខេអរគុណច្រើនបាទវីដេអូនេះគឺមានតែប៉ុណ្ណឹងបាទ